សូមស្វាគមន៍អ្នកទាំងអស់គ្នាវិលត្រឡប់មកជួបគ្នាសាជាថ្មីជាមួយនឹងវីដេអូនៃការសម្រាយសាច់រឿង The Dragon Soul ឬក៏ The Dragon Spirit ដែលរឿងនេះដែរទើបតែចេញបានពី3អេពីសូតតែប៉ុណ្ណោះហើយប្រសិនបើអ្នកទាំងអស់គ្នាចូលចិត្តកុំភ្លេចចុចប៊ូតុង Subscribe និងចុចសញ្ញារូបកណ្ដឹងម្នាក់មួយផងមួយវិញទៀតសូមអ្នកទាំងអស់គ្នាជួយ comment នៅខាងក្រោមវីដេអូមួយនេះប្រសិនបើអ្នកទាំងអស់គ្នាចូលចិត្តនៅការសម្រាយសាច់រឿង The Dragon Spirit មួយនេះតោះឥឡូវដើម្បីកុំឲ្យខាតពេលវេលាយូរយើងកាត់ចូលទៅកាន់សាច់រឿងរបស់យើងវិញដោយសាច់រឿងនៅក្នុងអេពីសូតទី1នេះគឺត្រូវបានចាប់ផ្ដើមឡើងនៅក្នុងពេលអតីតកាលដោយយើងក៏បានឃើញហើយថាមាននំបុរសម្នាក់គាត់ក៏បាននិយាយមកថាសត្វនាគរាជជាច្រើនម៉ឺនក្បាលរួមបញ្ចូលគ្នាបង្កើតទៅជាព្រះនៃស្ដេចនាគបង្កើតទៅជាអំណាចរបស់នាគរាជបន្ទាប់មកគាត់ក៏បានស្រែកមកថាបញ្ចេញនៅកម្លាំងធម៌ពលរបស់គាត់បន្ទាប់មកមនុស្សនៃពូជពងនាគរាជជាមួយនឹងបុរសម្នាក់ទៀតក៏បានធ្វើការប្រយុទ្ធគ្នាប៉ុន្តែក៏ត្រូវបានគាត់និយាយថាត្រឹមធម៌ពលប៉ុណ្ណេះចង់ឈ្លានពានទឹកដីរបស់ខ្ញុំគឺមិនទាន់គ្រប់គ្រាន់នោះទេបន្ទាប់មកគាត់ក៏ប្រញាប់រត់ទៅយ៉ាងលឿនទៅលើស្រមោលដ៏ធំមួយនោះប៉ុន្តែនៅផ្នែកខាងក្រៅវិញស្រាប់តែមានបុរសម្នាក់ក៏បានបង្ហាញខ្លួនឡើងមកបន្ទាប់មកគេក៏បានប្រើប្រាស់នៅដៃរបស់គេបញ្ចេញនៅក្បួនវាប្រហារជាច្រើនដាក់ទៅលើវាងស៊ឺដែលគឺជាស្ដេចនាគមួយអង្គនោះចំណែកឯនៅម្ខាងទៀតវិញបុរសម្នាក់ទៀតក៏បានបង្កើតទៅជាក្បួនដាវជាច្រើនដើម្បីព្រួតបើកការវាប្រហារដាក់ទៅលើវាងស៊ឺតែម្ដងដោយគ្រាន់តែឃើញដូច្នេះវាងស៊ឺក៏បានបើកភ្នែកដល់កំណាយរបស់គាត់បញ្ចេញនៅសត្វនាគមួយដ៏ធំដោយគ្រាន់តែឃើញដូច្នេះក៏បានធ្វើឲ្យពួកគេទាំង3នាក់បើកភ្នែកធំធំសម្លឹងមើលនៅសត្វនាគមួយនោះចំណែកឯវាងស៊ឺវិញក៏បានបញ្ជាឲ្យសត្វនាគមួយនោះបើកនៅការវិបរាភ្លាមយកតែម្ដងដោយមិនបង្អង់យូរពួកគេទាំង3នាក់ក៏បានបញ្ចេញនៅកម្លាំងរបស់គេរៀងខ្លួនដើម្បីទប់ទល់នៅការវិបរាមួយនោះដោយអមជាមួយនឹងពាក្យសម្ដីថាខ្ញុំទេទើបជាអ្នកគ្រប់គ្រងនៅពិភពលោកមួយនេះដោយពិតប្រាកដបន្ទាប់មកស្នៀតនៃការវិបរារបស់ពួកគេទាំង4នាក់ក៏បានប៉ះទង្គិចគ្នាឥឡូវយើងកាត់មកដល់ពេលបច្ចុប្បន្នវិញដែលស្ថិតនៅក្នុងកោះនាគសមុទ្រខាងកើតដោយស្ដេចនាគសមុទ្រខាងត្បូងដែលមានឈ្មោះថាមូអ៊ីគាត់ក៏បាននិយាយមកថានៅពេលនេះសង្គ្រាមរវាងព្រះ Celestial ជាមួយនឹងប្រទេសអាសូរ៉ាគឺកាន់តែមានកម្ដៅខ្លាំងឡើងមួយវិញទៀតធម៌ពលព្រះ Celestial របស់ពួកគេគឺមិនទាន់បានរួមបញ្ចូលពេញលេញរីឯគូសត្រូវដែលជាព្រះអាសូរ៉ាគឺកាន់តែមានកម្លាំងខ្លាំងលើសដើមដូច្នេះហើយខ្ញុំខ្លាចថាមិនយូរប៉ុន្មាននឹងមកដល់កោះសមុទ្ររបស់ពួកយើងជាមិនខានដោយគ្រាន់តែលើដូច្នេះហើយព្រឹទ្ធាចារ្យអោកងគាត់ក៏បានដឹងអំពីគោលបំណងរបស់ម៉ូអ៊ីផងដែរថាគេគឺចង់យកនៅព្រលឹងនៃពូជពងនាគរាជទៅឲ្យព្រះនៃអាសូរ៉ាដើម្បីបដូរយកនៅសន្តិភាពតែក៏ត្រូវបានព្រឹទ្ធាចារ្យអោកងគាត់បដិសេធពីព្រោះថាវាគឺជាវត្ថុទិព្វនៃពូជពងនាគរាជរបស់ពួកគេដោយមិនអាចយករឿងមួយនេះមកនិយាយលេងសើចបាននោះទេបន្ទាប់មកព្រឹទ្ធាចារ្យអោកងគាត់ក៏បានដើរចេញទៅតែក៏ត្រូវបានមូអ៊ីនៅតែតាមអង្វរដដែលពីព្រោះថាប្រសិនបើមិនធ្វើដូច្នេះនោះទេនោះអាចនឹងបង្កនៅគ្រោះមហន្តរាយធំទៅដល់កុលសម្ព័ន្ធនាគរាជរបស់ពួកគេទាំងមូលដោយមិនអាចទ្រាំនៅការនិយាយដដែលបានដូច្នេះព្រឹទ្ធាចារ្យមូអ៊ីគាត់ក៏បានអុកនៅឈើច្រត់របស់គាត់ដោយបាននិយាយថាប្រសិនបើឯងហ៊ាននិយាយរឿងនេះម្ដងទៀតនោះខ្ញុំនឹងសម្លាប់ឯងចោលតែម្ដងតែភ្លាមនោះស្រាប់តែអោពេញក៏បានលួចធ្វើការវិប្រហារដោយគេក៏បាននិយាយថាមនុស្សចាស់ពិតជាពិបាកក្នុងការនិយាយគ្នាខ្លាំងពិតមែនដូច្នេះហើយវិធីតែមួយគត់គឺមានតែសម្លាប់ចោលបន្ទាប់មកព្រឹទ្ធាចារ្យអោកងក៏បានអុកនៅឈើច្រត់របស់គាត់បញ្ចេញនៅស្រមោលសត្វនាគមួយដ៏ធំដើម្បីរើបំរាស់ពីការវិប្រហាររបស់អោពេញថែមទាំងបានចាប់គេក្របួចថែមទៀតផងបន្ទាប់មកគាត់ក៏បានបញ្ចេញនៅកម្លាំងបន្ថែមដើម្បីរកនៅផ្ដាច់ជីវិតរបស់គេប៉ុន្តែនៅពេលដែលគាត់សម្លឹងមើលទៅដាវវិញនោះស្រាប់តែបានដឹងថាមានពឹសចំណែកឯកញ្ញាម៉ូអ៊ីជាមួយនឹងចូលលៃពួកគេក៏បានលួចញញឹមបន្តិចផងដែរបន្ទាប់មកកញ្ញាម៉ូអ៊ីនាងក៏បានរំលាស់ទីយ៉ាងលឿនប្រើប្រាស់នៅកូនកំបិតរបស់នាងកាប់ទៅលើព្រឹទ្ធាចារ្យអោកងជាច្រើនកំបិតបន្ទាប់មកនាងក៏បានកាត់ក្បាលរបស់ព្រឹទ្ធាចារ្យអោកងយកតែម្ដងបន្ទាប់មកចូលលៃក៏បានបញ្ជាកងទ័ពរបស់គេទាំងអស់ឆាប់នាំគ្នាធ្វើសកម្មភាពភ្លាមដោយយើងក៏បានឃើញថាមាននៅសត្វនេះជាច្រើនក៏បានហោះចេញពីផ្ទៃបាតសមុទ្រដើម្បីឆ្ពោះទៅលើអាកាសឥឡូវយើងក្រឡេកមកមើលម្ខាងទៀតវិញឲ្យជនក៏បានសួរទៅកាន់ចៅអ៊ីផងដែរថាហេតុអ្វីបានជាព្រះបិតាហៅខ្លួនទៅដូច្នេះប៉ុន្តែចៅអ៊ីគាត់ក៏មិនបានដឹងដូចគ្នាគាត់ដឹងត្រឹមថាព្រះអង្គគឺមិនសូវស្រួលក្នុងចិត្តដូច្នេះហើយទើបគាត់ហៅព្រះរាជបុត្រដើម្បីទៅជួបគាត់ផ្ទាល់ដូច្នេះប៉ុន្តែនៅពេលដែលកំពុងធ្វើដំណើរទៅអោជនគាត់ក៏បានអង្កេតមើលជុំវិញខ្លួនរបស់គាត់ដោយគាត់មានអារម្មណ៍ថាហាក់បីដូចជាមិនសូវស្រួលតតែសោះបន្ទាប់ពីឡើងមកដល់លើហើយស្រាប់តែមាននៅច្រវាក់ពីរក៏បានចាប់ចោលនៅដៃរបស់គាត់ដោយគាត់ក៏បានដឹងដូចគ្នាថានៅពេលនេះកំពុងតែជាប់បន្ទាក់របស់ពួកគេបន្ទាប់មកទាហានជាច្រើនក៏បានបញ្ជាកូនចៅឆាប់បាញ់ព្រួញសម្ដៅទៅកាន់អោជនយកតែម្ដងឥឡូវយើងក្រឡេកមកមើលផ្នែកខាងក្រៅវិញយើងក៏បានឃើញថាចូលលៃជាមួយនឹងប៉ាក់ពួកក៏បានមកដល់ទីកន្លែងមួយនេះបន្ទាប់មកគេក៏បានបោះក្បាលរបស់ព្រឹទ្ធាចារ្យអោកងទៅឲ្យពួកគេមើលបន្ទាប់ពីបានឃើញក្បាលរបស់ព្រឹទ្ធាចារ្យអោកងហើយក៏បានធ្វើគាត់ពិតជាមានការផ្ដាប់ផ្អើលជាខ្លាំងចំណែកឯកងទាហានវិញដោយមិនអាចទ្រាំបានក៏សម្រុកចូលទៅដើម្បីសងសឹកឲ្យព្រឹទ្ធាចារ្យអោកងដែលឃើញដូច្នេះម៉ូអ៊ីនាងក៏បានសើចបន្តិចក្រោយមកនាងក៏បានបំលាស់ទីយ៉ាងលឿនសម្រាប់នៅទាហានទាំងអស់នេះច
ចោលក្នុងពេលតែមួយរំពេចនឹងបានស្ទុះទៅយកឆាត់របស់នាងវិញដោយគ្មានជំពាក់នរណា100បន្ទាប់មកចៅលីគាត់ក៏បាននិយាយថាគាត់មកទីនេះគឺមិនមែនចង់សម្លាប់នរណាម្នាក់នោះទេប៉ុន្តែប្រសិនបើនរណាចោះចូលជាមួយនឹងគាត់នោះគាត់នឹងទុកជីវិតឲ្យប៉ុន្តែក៏ត្រូវបានព្រឹទ្ធាចារ្យម្នាក់នេះគាត់ក៏បាននិយាយមកថាអឆ្កែក្បត់ឯងនេះហ៊ានសម្លាប់ចៅវាយនាយនិងសម្លាប់ព្រឹទ្ធាចារ្យនៃពូជពងនាគរាជទៀតដូច្នេះហើយព្រះអង្គម្ចាស់អាវជាវនឹងមិនលើកលែងឲ្យឯងជាដាច់ខាតរីឯជាលីគាត់ក៏បានតបទៅវិញថាឧបកូនពួកគេទាំងពីរនាក់មែនទេមិនយូរប៉ុន្មាននោះទេខ្ញុំនឹងបញ្ជូនពួកគេទាំងពីរនាក់ទៅកាន់ឋាននរកជាមិនខានតែភ្លាមសត្វតាអាវជាវក៏បានធាក់នៅជនក្បត់នៃកោះនាគសមុទ្រខាងត្បូងចុះមកបន្ទាប់ពីឃើញដូច្នេះម៉ូអ៊ីនាងក៏បានហៅឈ្មោះរបស់អាវជាវបន្តិចផងដែរតែក៏ត្រូវបានជាលីចាប់នាងគំរាមតើនាងគិតថាខ្ញុំមិនហ៊ានសម្លាប់នាងតើមែនទេបន្ទាប់ពីបានឃើញក្បាលឪពុករបស់ខ្លួនហើយក៏បានធ្វើឲ្យអាវជាវកាន់តែមានកំហឹងខ្លាំងក្លាលើដើមបន្ទាប់ពីក្តាប់ដៃបញ្ចេញកម្លាំងបន្តិចហើយក៏បានហក់ចុះមកក្រោមស្ថិតនៅចំពោះមុខរបស់ជូលីនឹងបានបញ្ចេញដាវដែលជាអាវុធរបស់គាត់មកដូចគ្នានឹងបានដាវមួយសំដៅទៅកាន់ជនក្បត់នៃកោះនាគសមុទ្រខាងត្បូងរីឯកូនចៅរបស់គាត់ទាំងអស់គ្នាវិញក៏បានសម្រុកចូលដើម្បីសងសឹកឲ្យព្រឹទ្ធាចារ្យអោកងដែលបានស្លាប់បាត់បង់ជីវិតបន្ទាប់មកការប្រយុទ្ធគ្នារវាងត្រកូលនាគទាំងពីរក៏បានចាប់ផ្ដើមឡើងឥឡូវយើងក្រឡេកមកមើលការប្រយុទ្ធគ្នាវិញបន្ទាប់ពីអាវជាវបានសម្លាប់នៅទាហាន2-3នាក់ហើយគាត់ក៏បានរត់ទៅយ៉ាងលឿនសម្ដៅទៅកាន់អាវពេញជាបន្តទៀតបន្ទាប់ពីកិច្ចផុតពីការវាយប្រហាររបស់អាវជាវ2-3ស្នៀតហើយអាវពេញក៏បានបញ្ចេញនៅសត្វនាគទឹកចំនួន3មកនិងបានបើកនៅការវាយប្រហារភ្លាមទៅកាន់អាវជាវយកតែម្ដងប៉ុន្តែអាវជាវគាត់គឺមិនខ្លាចនោះទេដោយគាត់ក៏បានអូសនៅដាវរបស់គាត់សម្រុកចូលទៅដើម្បីកាប់បំផ្លាញនៅការវាយប្រហាររបស់អាវពេញនិងបានប្រើប្រាស់នៅដាវរបស់គាត់ចាក់មួយទំហឹងទៅលើថាមពលទឹកទាំងអស់នោះក៏អាចបំផ្លាញនៅការវាយប្រហាររបស់អាវពេញបានភ្លាមយកតែម្ដងថែមទាំងបានធ្វើឲ្យគេខ្ទាតទៅក្រោយបន្តិចផងដែររីឯជាលីគាត់ក៏បាននិយាយដោយមានមោទនភាពថានៅពេលនេះគឺដល់ពេលដែលបាក់សមោលគឺត្រូវចេញធ្វើសកម្មភាពហើយបន្ទាប់មកយើងក៏បានឃើញថាមានមនុស្សនៃបាក់សមោលជាច្រើនក៏បានបង្ហាញខ្លួនសម្រាប់ទាហានរបស់អាវជាវអស់ជាច្រើនអ្នកដោយព្រឹទ្ធាចារ្យម្នាក់នេះគាត់ក៏បាននឹងដូចគ្នាថាកម្លាំងមនុស្សនៃបាក់សមោលគឺពិតជាខ្លាំងក្លាខ្លាំងណាស់ដូច្នេះហើយគាត់គឺចង់ឲ្យអាវជាវបញ្ញាប់ដកថយសិនហើយនៅពេលដែលកងកម្លាំងរបស់គាត់មានសមត្ថភាពគ្រប់គ្រាន់ចាំគាត់ត្រឡប់មកសងសឹកពួកគេវិញដោយឃើញថាស្ថានភាពមិនស្រួលដូច្នេះអាវជាវគាត់ក៏បានបញ្ជាកូនចៅឆាប់ប្រញាប់ដកថយភ្លាមបន្ទាប់មកគាត់ជាមួយនឹងដាវរបស់គាត់ក៏បានហោះឡើងទៅលើបញ្ចេញនៅធម្មពលនាគមួយដ៏ធំដើម្បីបើកនៅការវាយប្រហារទៅកាន់មនុស្សនៃបាក់ស្រមោលទាំងអស់នោះក្នុងគោលបំណងគឺដើម្បីសម្លាប់ពួកគេបន្ទាប់មកអាវជាវជាមួយនឹងគ្នារបស់គាត់ក៏ប្រញាប់ចាកចេញពីទីកន្លែងមួយនោះទៅរីឯជាលីគាត់ក៏បានប្រើប្រាស់ដៃម្ខាងរបស់គាត់ដើម្បីបំផ្លាញនៅការវាយប្រហាររបស់អាវជាវផងដែរដោយគាត់ក៏បាននឹងដូចគ្នាថាប្រហែលជាមរតកនៃពូជពងនាគរាជគឺស្ថិតនៅក្នុងកណ្ដាប់ដៃរបស់អាវជាវជាមិនខានបន្ទាប់ពីសង្គ្រាមមួយនេះបានបញ្ចប់ទៅជាលីក៏បានចាប់នៅឆ្លើយសឹកមកបានច្រើនបន្តិចផងដែររីឯអាវពេញគាត់ក៏បាននិយាយដូចគ្នាថានៅពេលនេះមនុស្សនៃពូជពងនាគរាជជីវិតរបស់ពួកគេស្លាប់ឬមួយក៏រស់គឺស្ថិតនៅក្នុងកណ្ដាប់ដៃរបស់លោកម្ចាស់ហើយប៉ុន្តែក៏ត្រូវបានជាលីថាឲ្យវិញថានេះមិនមែនជាអ្វីដែលគេចង់បាននោះទេវត្ថុដែលគេចង់បានពិតប្រាកដនោះគឺជាមរតកនៃពូជពងនាគរាជដែលយើងមើលតែសមោលទៅក៏ដឹងថាវាកំណាចប៉ុណ្ណាផងដែរជាមួយនឹងធម្មពលនៃមរតករបស់ពូជពងនាគរាជរីឯអាវអ៊ីវិញក៏បានលុតជង្គង់ដើម្បីសុំក្តីមេត្តាពីចៅអាយនីរបស់គេថាលោកម្ចាស់ខ្ញុំគឺធ្វើការមិនបានល្អប៉ុន្តែសូមលោកម្ចាស់ជួយទុកជីវិតឲ្យខ្ញុំផងដើម្បីបង្ហាញពីភាពស្មោះត្រង់ខ្ញុំសុខចិត្តកាត់ស្នែងទាំងគូរបស់ខ្ញុំចោលបន្ទាប់មកគេក៏បានទាញដាវយកមកកាត់ស្នែងទាំងគូរបស់គេចោលក៏បានធ្វើគេក្អួតឈាមបន្តិចផងដែរបន្ទាប់មកគេក៏បានដួលសន្លប់បាត់ទៅចំណែកអាវពេញវិញដោយឃើញដូច្នេះគេក៏បានទាញដាវដើម្បីផ្ដាច់ជីវិតរបស់អាវអ៊ីប៉ុន្តែក៏ត្រូវបានចៅលីបដិសេធពីព្រោះថាទុកគេអាចមានប្រយោជន៍នៅក្នុងថ្ងៃខាងមុខហើយនៅក្នុងពេលនេះវិញយើងគួរតែរាយការណ៍អំពីជ័យជំនះរបស់ពួកយើងបន្ទាប់មកអាវពេញក៏បានសួរទៅកាន់លោកម្ចាស់របស់គេថាចំពោះកោះនាគសមុទ្រខាងកើតវិញតើយើងនឹងធ្វើសកម្មភាពនៅពេលណាដោយជាលីគាត់ក៏បាននិយាយប្រាប់ដូចគ្នាថាពួកយើងនឹងចេញធ្វើសកម្មភាពនៅក្នុងរយៈពេល3ថ្ងៃខាងមុខនេះបន្ទាប់មកសាច់រឿងរបស់យើងក៏បានកាត់ទៅដល់3ថ្ងៃក្រោយដោយយើងក៏បានឃើញថាអាវពេញក៏បានបញ្ជានៅកូនចៅរបស់គេជាច្រើនដើម្បីធ្វើការសម្លាប់រង្គាលទៅលើមនុស្សនៃកុលសម្ព័ន្ធកោះនាគសមុទ្រខាងកើតដោយយើងមើលទៅពួកនេះពិតជាសាហាវខូខ្លាំងមែនទែនដែលសូម្បីតែប្រជាជនស្លូតត្រង់ក៏ពួកគេសម្លាប់ដោយគ្មានទុកជីវិតឲ្យម្នាក់នោះទេឥឡូវយើងក្រឡេកមកមើលនៅក្នុងវិមានហៃឡុងវិញដោយយើងក៏បានឃើញថាអាវជាវជាមួយនឹងប៉ាពួររបស់គាត់ក៏បានមកដល់ទីកន្លែងមួយនេះបន្ទាប់មកយើងក៏បានឃើញមនុស្ស2នាក់នៅក្នុងវិមានមួយនេះផងដែរដោយនារីម្នាក់នោះនាងគឺមានឈ្មោះថាអាវពេញនៅក្នុងភាសាចិនការបញ្ចេញខ្យល់របស់ភេទអ៊ីនគឺមាន3របៀបដូច្នេះហើយដើម្បីឲ្យអ្នកទាំងអស់គ្នាងាយស្រួលស្ដាប់ដូច្នេះហើយខ្ញុំសូមហៅថាអាវពេញតែប៉ុណ្ណោះចំណែកឯបុរសម្នាក់នោះវិញគឺមានឈ្មោះថាអាវជុនដោយគាត់ក៏បានសួរទៅកាន់អាវជាវផងដែរថាខ្យល់អ្វីបក់ឯងមកដល់ទីកន្លែងមួយនេះដោយអាវជាវគាត់ក៏បាននិយាយប្រាប់ដូចគ្នាថានៅពេលនេះមនុស្សនៃ
កុលសម្ព័ន្ធកោះនាគសមុទ្រខាងត្បូងគឺបានខົບខិតគ្នាជាមួយនឹងមនុស្សនៃបាក់ស្រមោលនិងបានសម្លាប់ព្រះបិតារបស់ខ្ញុំថែមទៀតផងដោយគ្រាន់តែលើដូច្នេះហើយក៏បានធ្វើឲ្យជនជាមួយនឹងមនុស្សដទៃទៀតនៅក្នុងបរិវេណមួយនេះក៏បានធ្វើពួកគេពិតជាមានការភ្ញាក់ផ្អើលជាខ្លាំងបន្ទាប់ពីឲ្យជនគេស្ងាត់បន្តិចហើយគេក៏បាននិយាយថាខ្ញុំពិតជាសោកស្ដាយខ្លាំងណាស់ចំពោះការបាត់បង់ជីវិតឪពុករបស់ឯងប៉ុន្តែហេតុអ្វីបានជាឯងមិនសងសឹកពួកគេបែរជាមកកោះនាគសមុទ្រខាងជើងរបស់យើងទៅវិញដោយឲ្យជាមកទីនេះគឺសង្ឃឹមថានឹងបានកងទ័ពជំនួយពីកោះនាគសមុទ្រខាងជើងដើម្បីសងសឹកជាមួយនឹងកោះនាគសមុទ្រខាងត្បូងតែប៉ុណ្ណោះដោយគ្រាន់តែលើដូច្នេះហើយឲ្យជនគេក៏បានសើចបន្តិចដោយគេក៏បាននិយាយថារឿងរបស់អ្នកទាំងពីរខ្ញុំគឺមិនលូកដៃនោះទេសូមឯងត្រឡប់ទៅវិញទៅចុះប៉ុន្តែក៏ត្រូវបានឲ្យជាវគាត់តបទៅវិញថារឿងនេះគឺមិនពាក់ព័ន្ធជាមួយនឹងលោកពិតមែនប៉ុន្តែជីវិតនៃប្រជាជនស្លូតត្រង់ជាច្រើនគឺបានស្លាប់នៅក្នុងកណ្ដាប់ដៃរបស់ពួកគេតើលោកអាចបើកភ្នែកសម្លឹងមើលពួកគេស្លាប់បានដោយរបៀបណាហើយប្រសិនបើយើងមិនទប់ស្កាត់កោះនាគសមុទ្រខាងត្បូងនោះទេលោកកុលសម្ព័ន្ធនាគរបស់យើងទាំងមូលនឹងមាននានៅក្នុងថ្ងៃណាមួយជាមិនខានរីឯកោះនាគសមុទ្រខាងជើងវិញមិនយូរមិនឆាប់នឹងជួបប្រទះនៅរឿងមួយនេះដូចគ្នារីឯអាវជន់បន្ទាប់ពីលើពាក្យសម្ដីប៉ុន្មានម៉ាត់នេះហើយគេក៏បានឲ្យអាវជាវត្រឡប់ទៅវិញសិនទៅពីព្រោះថារឿងមួយនេះគេពិតជាពិបាកសម្រេចចិត្តខ្លាំងមែនទែនដូច្នេះហើយគេគឺត្រូវការពេលវេលាដើម្បីគិតអំពីរឿងមួយនេះបន្ទាប់ពីចេញមកដល់ខាងក្រៅហើយព្រឹទ្ធាចារ្យក៏បាននិយាយដូចគ្នាថាស្ដេចនៃកោះនាគសមុទ្រខាងជើងពិតជាមានលេសច្រើនខ្លាំងពិតមែនចំណែកអាវជាវក៏បាននិយាយប្រាប់ដូចគ្នាថាកោះនាគសមុទ្រខាងជើងគឺមិនងាយចោះចូលជាមួយនឹងនរណាម្នាក់នោះទេទោះបីជាពួកគេប្រឈមមុខជាមួយនឹងសត្រូវខាងក្រៅក៏ដោយរីឯសង្គ្រាមរវាងយើងជាមួយនឹងកោះនាគសមុទ្រខាងត្បូងវិញគេមិនចង់លូកដៃគឺដើម្បីចង់ការពារខ្លួនតែប៉ុណ្ណោះតែភ្លាមៗនោះស្រាប់តែអាវពេញនាងក៏បានស្ទុះចូលមកប្រើប្រាស់នៅដាវរបស់នាងដើម្បីធ្វើការវាយប្រហារដោយអមជាមួយនឹងពាក្យសម្ដីថាខ្ញុំមិនអនុញ្ញាតឲ្យអ្នកនិយាយបង្កាច់បង្ខូចស្ដេចនាគនៃកោះនាគសមុទ្រខាងជើងនោះទេរីឯអាវជាវវិញបន្ទាប់ពីឃើញដូច្នេះគាត់ក៏បានចេញទៅទប់ទល់នៅការវាយប្រហារមួយនោះដោយគាត់ក៏បានដឹងដូចគ្នាថានេះគឺជាព្រះនាងនៃកោះនាគសមុទ្រខាងជើងបន្ទាប់ពីផ្លាស់ប្ដូរនៅផ្លែដាវគ្នាពី3ស្នៀតហើយអាវជាវគាត់ក៏បានសុំទោសចំពោះពាក្យសម្ដីដែលបានខុសឆ្គងអំបញ្ញមិញផងដែរដោយគ្រាន់តែលើដូច្នេះហើយអាវពេញនាងក៏បានថយក្រោយបន្តិចដោយនាងក៏បាននិយាយប្រាប់ថាមនុស្សនៃកោះនាគសមុទ្រខាងជើងគឺគ្មាននរណាម្នាក់ខ្លាចស្លាប់នោះទេបន្ទាប់មកនាងក៏បានប្រើប្រាស់ដៃបញ្ចេញនៅធម៌ពលរបស់នាងដើម្បីបើកនៅការវាយប្រហារដល់កាន់អាវជាវជាបន្តទៀតក្នុងគោលបំណងដើម្បីសាកល្បងគាត់តែប៉ុណ្ណោះចំណែកអាវជាវវិញក៏បានប្រើប្រាស់នៅដាវរបស់គាត់ដើម្បីទប់ទល់ពីការវាយប្រហាររបស់នាងផងដែរនិងបានបញ្ចេញកម្លាំងបន្ថែមទៀតក៏អាចបំផ្លាញនៅការវាយប្រហាររបស់អាវពេញបានយ៉ាងងាយស្រួលដោយឃើញថាស្នៀតវាយប្រហាររបស់ខ្លួននៅតែហោះសំដៅទៅកាន់អាវពេញជាបន្តដូច្នេះគាត់ក៏បានស្ទុះចូលទៅយ៉ាងលឿនដើម្បីបីអាវពេញចេញពីការវាយប្រហារមួយនោះដែលយើងមើលទៅពិតជាស្វីតខ្លាំងមែនទែនចំណែកឯកូនចៅរបស់គាត់ទាំងពីរនាក់វិញពិបាកភ្នែកមើលអាកប្បកិរិយារបស់ម្ចាស់ខ្លួនខ្លាំងពិតមែនបន្ទាប់ពីកែវភ្នែកសម្លឹងកែវភ្នែកគ្នាបន្តិចហើយអាវជាវគាត់ក៏បានសុំទោសចំពោះរឿងអំបញ្ញមិញនេះផងដែរហើយនៅពេលដែលគាត់រកនិយាយបន្តទៀតស្រាប់តែអាវពេញនាងក៏បានយល់ព្រមថានឹងធ្វើដំណើរទៅជាមួយនឹងអាវជាវដោយគ្រាន់តែលើដូច្នេះហើយក៏បានធ្វើគាត់ភ្លឹបបន្តិចក្រោយមកពួកគេទាំង4នាក់ក៏បានធ្វើដំណើរចាកចេញពីកោះនាគសមុទ្រខាងជើងហើយនៅពេលដែលពួកគេកំពុងតែធ្វើដំណើរចាកចេញនារីម្នាក់នេះនាងក៏បាននិយាយដូចគ្នាថានៅពេលនេះកោះនាគសមុទ្រខាងកើតទាំងមូលគឺធ្លាក់ទៅលើស្មាក្មេងប្រុសម្នាក់នេះហើយឥឡូវយើងក្រឡេកមកមើលទីកន្លែងនៃបាក់ស្រមោលវិញយើងក៏បានឃើញថានៅពេលនេះទាហានក៏បានធ្វើដំណើរចូលទៅក្នុងវិមានមួយនោះតែភ្លាមស្រាប់តែមាននៅធម្មពលមួយក៏បានចាប់គ្នារបស់ពួកគេចូលទៅផ្នែកខាងក្នុងតែធ្វើពួកគេពិតជាមានការភ័យស្លន់សខ្លាំងពិតមែនខណៈពេលដែលបំរុងតែរត់គេខ្លួនស្រាប់តែច្រវាក់ទាំងអស់នោះក៏បានចាប់ចងពួកគេជាប់ថែមទាំងបានដកហូតនៅធម្មពលអ្នករាចេញពីរាងកាយរបស់ពួកគេថែមទៀតផងបន្ទាប់មកធម្មពលទាំងអស់នោះក៏បានហូរចូលទៅក្នុងរាងកាយរបស់មនុស្សម្នាក់ដែលយើងមើលទៅផ្នែករបស់គាត់គឺពិតជាកំណាចខ្លាំងមែនទែនបន្ទាប់មកកូនចៅរបស់គាត់ដែលមានឈ្មោះថាធានយ៉ងប៉ាវក៏បានមករាយការណ៍ថាមនុស្សទាំងអស់នេះគឺជាទាហាននៃកោះនាគសមុទ្រខាងកើតដែលបានបរាជ័យនៅក្នុងសង្គ្រាមកាលពីពេលកន្លងមកហើយព្រលឹងរបស់គេគឺសុទ្ធតែជាព្រលឹងកម្រិតខ្ពស់ទាំងអស់ដោយគ្រាន់តែលើដូច្នេះហើយម្ចាស់របស់គេដែលមានឈ្មោះថាណាចាក៏បានសួរតបទៅវិញថាតើនេះគឺជាព្រលឹងកម្រិតខ្ពស់មែនទេហើយបើសិនបើអានឈ្មោះខុសសូមអ្នកទាំងអស់គ្នាអធិស្ឋានផងពីព្រោះថាខ្ញុំក៏មិនចេះចិនដូចគ្នាដោយគ្រាន់តែមើលតាម pin in របស់គេតែប៉ុណ្ណោះបន្ទាប់មកគាត់ក៏បានបញ្ចេញនៅកងធម្មពលមួយធ្វើការរឹតបន្តឹងទៅលើកូនចៅរបស់ខ្លួនដោយបានគំរាមគេថាបើសិនបើមិនមានដំណឹងអំពីមរតកនៃពូជពងនាគនោះទេនោះខ្ញុំនឹងសម្លាប់ឯងចោលភ្លាមដោយគ្រាន់តែលើដូច្នេះហើយធានយ៉ងប៉ាវក៏បានសុំអង្វរម្ចាស់របស់ខ្លួនដើម្បីទុកជីវិតឲ្យគេផងប៉ុន្តែក៏ត្រូវបានម្ចាស់របស់ខ្លួនវាយគេខ្ទប់ទៅម្ខាងដោយបាននិយាយថានេះគឺជាឱកាសចុងក្រោយសម្រាប់ឯងហើយបន្ទាប់មកធានយ៉ងប៉ាវក៏បានអរគុណលោកម្ចាស់និងបានធ្វើដំណើរចាកចេញពីទីកន្លែងមួយនោះទៅរីឯណាចាគាត់ក៏បានប្រើប្រាស់នៅធម៌ពលនេះដែលគាត់បានស្រូបបំពេញមិញនេះចាក់បញ្ចូលទៅក្នុងរាងកាយរបស់នារីម្នាក់ដោយគាត់ក៏បានដឹងដូចគ្នាថាធម៌ពលនេះគឺមិនទាន់គ្រប់គ្រាន់នោះទេប៉ុន្តែក៏ធ្វើគាត់នឹកឃើញអំពីរឿងកាលពីអតីតកាល
ដោយព្រឹទ្ធាចារ្យស៊ីហៅគាត់ក៏បាននិយាយថាព្រះនាងអែវឈីងជាមួយនឹងណាចាគឺមានទំនាក់ទំនងគ្នាយ៉ាងខុសច្បាប់ដូច្នេះហើយការស្លាប់មួយនេះគឺជាការដាក់ទោសទៅការនាងដែលទង្វើមួយនេះក៏បានធ្វើណាចាពិតជាមានការខឹងសម្មាជាខ្លាំងហើយនៅពេលដែលបញ្ចេញធម្មពលដើម្បីធ្វើការវិបហាស្រាប់តែមនុស្សនៃបក្សមកក៏បាននិយាយមកថាប្រសិនបើឯងចោះចូលជាមួយនឹងយើងនោះយើងនឹងជួយសងសឹកឲ្យឯងរីឯណាចាគាត់ក៏បាននិយាយដូចគ្នាការស្លាប់របស់អែវឈីងគឺមិនអត់ប្រយោជន៍នោះទេគាត់នឹងឲ្យពូជពងនាគរាជទាំងមូលអមដំណើរការស្លាប់របស់ឈីងទៅជាមួយគ្នាបន្ទាប់មកគាត់ក៏បានបញ្ចេញនៅលំពែងរបស់គាត់ហោះឆ្ពោះទៅលើអាកាសដោយឃើញដូច្នេះព្រឹទ្ធាចារ្យស៊ីហៅគាត់ក៏បានបញ្ជាកូនចៅរបស់គាត់ឆាប់សម្លាប់ណាចាភ្លាមបន្ទាប់មកធម្មពលនាគរាជជាច្រើនក៏បានឡោមព័ទ្ធពីពេញរាងកាយរបស់ណាចាដែលនេះក៏បានធ្វើឲ្យព្រឹទ្ធាចារ្យស៊ីហៅគាត់ញញឹមបន្តិចផងដែរក្រោយមកស្រាប់តែគាត់ពិតជាមានការភ្ញាក់ផ្អើលវិញដោយសារតែណាចាគឺបានបំផ្លាញនៅការឃុំក្រងទាំងអស់នោះនិងបានសម្លាប់នៅកងទ័ពទាំងអស់នោះថែមទៀតផងប៉ុន្តែប៉ុណ្ណេះគាត់គឺមិនទាន់បញ្ឈប់នោះទេដោយគាត់ក៏នៅតែបន្តសម្លាប់មនុស្សនៃកុលសម្ព័ន្ធនាគរាជមួយនេះស្លាប់ក៏ដូចជាភ្នំអញ្ចឹងរីឯសំឡេងនៃមនុស្សបក្សមកវិញគេក៏បាននិយាយដូចគ្នាថាប្រើប្រាស់នៅធម្មពលមួយនេះដើម្បីសម្លាប់មនុស្សនៃពូជពងនាគរាជនិងស្វែងរកមរតករបស់ពួកគេនោះឯងនឹងអាចជួយមនុស្សដែលឯងស្រឡាញ់ឲ្យដឹងខ្លួនមកវិញបានដោយគ្រាន់តែលើដូច្នេះហើយណាចាគាត់ក៏បាននិយាយផងដែរថានៅលើលោកនេះគឺគ្មានណាចាទៀតនោះទេគឺមានតែអាទិទេពនៃការសម្លាប់តែប៉ុណ្ណោះហើយចាប់ពីពេលនេះតទៅគាត់នឹងស្វែងរកមរតកនៃពូជពងនាគរាជឲ្យឃើញដើម្បីជួយសង្គ្រោះអែវឈីងឲ្យនាងដឹងខ្លួនឡើងមកវិញឲ្យទាល់តែបានប៉ុន្តែមកដល់ត្រឹមនេះសាច់រឿង The Dragon Soul ឬក៏ The Dragon Spirit ដែលជាអេពីសូតទី1ក៏បានឈានចូលមកដល់ទីបញ្ចប់ហើយប្រសិនបើមានកន្លែងណាលើសលុយឬមួយក៏ខ្វះខាតសូមមេត្តាខន្តីអភ័យទោសជាថ្មីម្ដងទៀតអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូមួយនេះដរាបណាភ្នំមិនផ្លាស់ប្ដូរទឹកនៅតែហូរជួបគ្នានៅក្នុងពិភពគុណបាយបាយ